Drop it. Hello, តោះទៅដើរលេងឯងបងស្គាល់កន្លែងមួយស្អាតណាទៅដើរលេងស្អីខ្ញុំស្រួលខ្លួនឯងចង់សម្រាកអូបានឯងស្រួលខ្លួនចង់ឯងសម្រាកណាអញសម្រាកហ្នឹងណាចង់ជួយទូសាច់ជាមួយខ្ញុំឯងស្អប់ខ្លួនខ្ញុំណាឯងអត់ទេអញ្ចឹងចាំទៅដើរលេងចាំមកទៅយោបងមករំបងស្រឡាញ់អញ្ចឹងអូនគេងណាបងឈប់រំខានហើយខ្ញុំនិយាយទៅសាច់ជាមួយញ៉ោតើនិយាយជាមួយសេះសេះណែណាខ្ញុំនិយាយទៅខ្ញុំគ្មានដំណ័យទេខ្ញុំគ្មានដំណ័យទេអូអញ្ចឹងនិយាយទៀតក៏បានដែរនិយាយយូរណាកំខឹងអំនេះប្រាប់ខំស្រួលខ្លួនហើយបងឯងណានំនិយាយយូរបងឯងជុំស្លាប់ខ្ញុំហើយជុំស្លាប់ខ្ញុំហើយបងឯងនិយាយទៅយើងដាច់គ្នាដាច់គ្នាស្អីខ្ញុំនិយាយត្រូវលោកម៉ាក់តោះទៅដល់លេងឯងស្អីគេលឿនណាស់ងាយគេឈ្លោះគ្នាទេទ្រាំតែគេឈ្លោះគ្នាយូរណាស់ដល់ពេលគេឈ្លោះគ្នាហើយតើយើងដើរលេងងាយអស់លុយទេអញ្ចឹងចាំកាលអូយកុំនិយាយច្រើនពេកអាហើយលើកណាអញប៉ារហូតតោះវិញថាទឹកនោះនឹងស្អាតណាស់អូយឺតទៅដែរថាលើលោកស្អាតជាងមុនមកអូម៉ាក់អូទៅលឿនអូនលោកអានទៅលើខាងលើស្អាតហ្នឹងមកលើខ្ញុំទៅលើអូនចៅចាប់វាយកទាំងហោះយើងសៀកឆ្ងាញ់អូឡាប៉ាមិនបិណ្ឌបណ្ណាណៃទុកវាមិនល្អទៅមកពីដៃអូហាច់ពួកគាត់ញ៉ាំទឹកស្អាតឲ្យថាល្មិចញ៉ាំអ៊ីដាប្រូនេះតែគេមកប្រូណាចង់ដឹងមែនទេតោះទៅមើលជាមួយខ្ញុំបងផលិតពីជាស្លាមមានគុណភាពខ្ពស់មិនប៉ះពាល់ដល់សុខភាពទឹកមានអនាម័យនិងគុណភាពខ្ពស់ការវេចខ្ចប់ស្អាតវេចខ្ចប់តាមមាន Fiber One ញ៉ាំទឹកបរិសុទ្ធ Eva Pro ជួយទៅត្រង់រាងកាយនិងបង្កើតភាពស្រស់ស្រាយដល់លោកអ្នកទឹកបរិសុទ្ធ Eva Pro អាចឆុងទឹកដោះគោឲ្យទ្រួតបានស
សហគ្រាសផលិតទឹកបរិសុទ្ធ Elite Beverage Cambodia មានទទួលផលិតទឹកបរិសុទ្ធគ្រប់ខ្នាតជាមួយនឹងស្លាកយីហោផ្ទាល់ខ្លួនតាមតម្រូវការរបស់អតិថិជនដូចជាស្លាកយីហោទឹកពិសាបរិសុទ្ធ Luxury សន្តាគារធនាគារនិយាយរួមអាចចង់ផលិតទឹកមកកន្លែងនេះមកសហគ្រាសផលិតទឹកបរិសុទ្ធ Elite Beverage Cambodia បានទទួលវិញ្ញាបនបត្រជាតិនិងអន្តរជាតិបញ្ជាក់គុណភាពពីវិទ្យាស្ថានជាតិស្តង់ដារកម្ពុជា CS009 2005នឹងចក្រភពអង់គ្លេសព្រមទាំងប្រទេសសហបារី ISO 22000ទឹកត្រូវបានចម្រោះតាមប្រព័ន្ធអូសូនដើម្បីទទួលបានទឹកបរិសុទ្ធដ៏ល្អឥតខ្ចោះចង់តាក់ទងមកដុំលក់រាយទឹកបរិសុទ្ធ Eva Pro ទូទាំងប្រទេសតាក់ទងតាមលេខទូរស័ព្ទ023900900 087901901និងខ្សែទៀត087903403ទឹកបរិសុទ្ធ Eva Pro ជាទឹកបរិសុទ្ធមានគុណភាពខ្ពស់ជីវិតទាន់សម័យម្ចាស់ស្រីកត់មកបងចាប់យកទឹកអ៊ីវ៉ាប្រមឲ្យយើងអស់ណាខ្ញុំចាប់ខ្ញុំដល់លេខខ្ញុំទៅខ្ញុំឲ្យទឹកបរិសុទ្ធអ៊ីវ៉ាប្រគុណភាពខ្ពស់ជីវិតទាន់សម័យលេខពួកគេទៅចុះស្អាតទៀតហើយចង់ឡើងម៉េចអរគុណអរគុណមិនចង់បានទឹកសុទ្ធអ៊ីវ៉ាប្រខលទៅកន្លែងណាក៏មានលក់ដែរបងលេងស្អីទេម្ចាស់ត្រីទុកឲ្យខ្ញុំអត់មើលទៅពីនេះហ្នឹងសុខភាពល្អទៀតណាលោកត្រីក៏មានស្អីដែរអូយទៅនៅកន្លែងណាក៏មានដែរអូចុះមកទៅអូយឡាញបានអ៊ីនស្តាក្រាមក៏បានដែរមករត់ណៃបលប្រព័ន្ធពលភាពគួរជីវិតទាន់សម័យណៃកន្លែងយើងទៅដល់លេងស្អាតមែនវើយតែពីពុំនឹងព្រៃនឹងចាប់ទៅប្តីអឺមែនតាបពួកនឹងចាប់យើងទៅប្តីយើងសុខចិត្តយកខ្លាវិញស្អាតជាងណាស់មកពីណាដល់លេងមិនហៅញ៉ាំហៅតើតើអញថាឈឺអូរវាញ៉ាំហើយញ៉ាំមកធាក់មួយនេះរើសយកមួយណារើសយកខាងនេះអញ្ចឹងនឹងកាប់គ្នាវិញណាបាទពីថ្ងៃនឹងទៅជួបធ្វើឲ្យខឹងហើយ